រៀនភាសាហូឡង់ប្រធានបទមេរៀនការរៀបចំផ្ទះបាយ De voedselcontainer. ប្រអប់ផ្ទុកអាហារ De lunchbox. ប្រអប់អាហារថ្ងៃត្រង់ De voedselzak. ថង់ផ្ទុកអាហារ De diepvrieszak. ថង់បង្កក De plastic folie. ផ្លាស្ទិករុំអាហារ De aluminiumfolie. ក្រដាសអាលុយមីញ៉ូម De voorraadkast. បន្ទប់ផ្ទុកអាហារ Het keukenkastje. ទូផ្ទះបាយ De keukenlade. ថតផ្ទះបាយ De keukenplank. ធ្នើផ្ទះបាយ Het kruidenrek. ធ្នើគ្រឿងទេស De zakklip. ឃ្លីបថង់ Het afwasmiddel. សាប៊ូលាងចាន Het vaatwasmiddel. សារធាតុឡាងម៉ាស៊ីនចាន De vaatwasser. ម៉ាស៊ីនលាងចាន De afwasspons. អេប៉ុងលាងចាន De afwasborstel. ជក់លាងចាន De schopborstel. ជក់ដុស Het schuursponsje. បន្ទះដុស Het afdruiprek. ធ្នើសម្ងួតចាន De gootsteen. លិចផ្ទះបាយ Het gootsteenzeefje. តម្រងលិច De keukenrol. កន្សែងក្រដាស De schoonmaakdoek. ក្រណាត់សម្អាត De schoonmaakdoekjes. ក្រដាសសើមសម្អាត De schoonmaakspray. ស្ព្រាយសម្អាត De spuitfles. ដបស្ព្រាយ De rubberen handschoenen. ស្រោមដៃកៅស៊ូ De vuilnisbak. ធុងសំរាម De vuilniszak. ថង់សំរាម De recyclebak. ធុងកែច្នៃ De compostbak. ធុងកំប៉ុស្ត De bezem.
អំបោស Het stofferblik. ប៉ែសំរាម De dweil. ក្រណាត់ជូតអែប De voedselzak. Het vaatwasmiddel. De zakklip. ចង់ចាំពាក្យទាំងនេះជារៀងរហូតទេ ចូលទៅកាន់ flashcardsluna.com ហើយអនុវត្តឈុតកាតនេះនិងរាប់ពាន់ឈុតទៀតដោយឥតគិតថ្លៃដំភ្ជាប់នៅក្នុងការពិពណ៌នា